អញ្ចឹងហើយថ្ងៃហ្នឹងបំណាច់នឹងជួបហើយសូមឲ្យដេចគុណម្ចាស់ព្រះអនុថែជួយរៀបរាប់ពាក់ព័ន្ធជាមួយនឹងពាក្យថាបុណ្យហ្នឹងបន្តិចជាពុបប្រហេតខាងដើមបន្តិចទៅមើលអ្នកសូមអរតនានិមន្តបបពិតព្រះមហាថែដ៏ចម្រើនយាយតាជាពុទ្ធបរិស័ទដែលកំពុងស្ដាប់ព្រះធម៌ទេសនាឥឡូវនេះប្រគុណជាម្ចាស់បានចោតដណ្ដឹងសួរខ្ញុំកណាអាត្មាភាពជាសំណួរទី1សួរពីបញ្ហាបុណ្យបុណ្យនេះបើករណីជាពាក្យថាបុណ្យសំស្ក្រឹតភាសាបាលីថាបុញ្ញៈហើយបុណ្យនេះទៀតសោតជាប្រែថាម៉េចប្រែថាសេចក្តីល្អឬក៏ការធ្វើចិត្តឲ្យជ្រះថ្លាក្នុងសន្តានហ្នឹងហៅថាបុណ្យអត្តសន្តានំបណាតិសោថេតៃតេជាបុញ្ញងថាសភាវៈឯណាដែលជ្រះនៅសន្តានចិត្តឲ្យស្អាតផូរផង់សភាវធនោះឲ្យឈ្មោះថាបុណ្យហើយដល់អង្គម្ចាស់សូមទានព្រះមហាថែជ្រាបថាធុកជ្រាបហើយសភាវៈឯណាដែលជ្រះនៅសន្តានចិត្តឲ្យស្អាតផូរផង់ប្រាសចាកគ្រឿងសៅមងមានលោភៈទោសៈមោហៈជាដើមឲ្យឈ្មោះថាបុណ្យឥឡូវលោកយាយលោកតាបាននឹងកំពុងលះនៅលោភៈទោសៈមោហៈនោះហើយលះបង់លោភៈបាននាំមកនៅបច្ច័យចូលរួមកម្មវិធីបុណ្យលះបង់ទោសៈឃើញថាថ្ងៃនេះលះបង់អស់ហើយមិនជេរមិនបន្តិចមិនផ្ដាសាមិនមួម៉ៅណាណាទេចូលរួមកម្មវិធីបុណ្យថ្ងៃនេះប៉ះពីបន្តិចតួចអត់ជាស្រីអត់អោនឲ្យគ្នាទាំងប្រកណាម្ចាស់និងអស់លោកអ្នកជាសាទសប្បុរសមោហៈលះបង់អស់ហើយនៅក្នុងគណៈពេលនេះដឹងថាស្ដាប់ធម៌បានបុណ្យដឹងថាមកចូលរួមកម្មវិធីបុណ្យផ្កាកសាងកន្លែងនឹងដុសកន្លែងនឹងមិនទៅធ្វើនៅឯណាទេដាក់លុយកន្លែងនឹងឃើញសមិទ្ធផលនៅកន្លែងនឹងហ៎អញ្ចឹងលះបង់អស់លោភៈទោសៈមោហៈក្នុងកម្មវិធីបុណ្យនឹងឃើញថាសម្រេចទៅជាបុណ្យពិតប្រាកដ